សួស្តីខ្ញុំឈ្មោះរ៉ានីជាគ្រូពេទ្យផ្នែកជីវាលចលនាបម្រើការនៅមន្ទីរពេទ្យកម្លាំងកោហើយនេះគឺជាសកម្មភាពពេញមួយថ្ងៃរបស់ខ្ញុំនៅក្នុងមន្ទីរពេទ្យកម្លាំងកោហ្នឹងចា៎ហើយយើងចាប់ដើមធ្វើការពីម៉ោង 7:30 នាទីពេលព្រឹកនៅក្នុងនោះដែរយើងក៏ចាប់ដើមរៀបចំកន្លែងដូចជាបើកភ្លើងរៀបចំសម្ភារៈរៀបចំផលិតមើលឈ្មោះអ្នកជំងឺដែលត្រូវណាត់ជួបនិងតាមដានក្នុងរយៈពេលពេញមួយថ្ងៃហ្នឹងជាទូទៅយើងអាចហៅឈ្មោះអ្នកជំងឺក្រៅដែលមកព្យាបាលដោយផ្ទាល់ឬក៏ពិនិត្យឈ្មោះអ្នកជំងឺដែលស្នាក់នៅក្នុងមន្ទីរពេទ្យដើម្បីមកទទួលការព្យាបាលដោយចរណានៅផ្នែករបស់យើងមុននឹងធ្វើការព្យាបាលយើងតែងតែពិនិត្យមើលប្រវត្តិរូបរបស់អ្នកជំងឺពីមុនថាគាត់ធ្លាប់ជឿអីខ្លះមានបញ្ហាអ្វីខ្លះបន្ទាប់ពីនោះមកយើងក៏ចាប់ផ្ដើមធ្វើការព្យាបាលដោយចលនាតែម្ដងបន្ទាប់ពីព្យាបាលដោយចលនាហើយយើងក៏បានប្រាប់ពីវិធីសាស្ត្រនិងការអនុវត្តខ្លះៗទៅដល់អ្នកជំងឺឲ្យអាចឲ្យគាត់ហាត់ធ្វើចលនាដោយខ្លួនឯងនៅផ្ទះផងដែរក្នុងការព្យាបាលយើងក៏គិតពីការរក្សាអនាម័យចំពោះអ្នកជំងឺនិងខ្លួនឯងតផងដែរដូចជាការពាក់ស្រោមដៃនៅពេលដែលយើងប៉ះពាល់ទៅលើអ្នកជំងឺនិងការលាងសម្អាតដៃបន្ទាប់ពីផ្ដល់ការព្យាបាលរួចបន្ទាប់ពីបំពេញកិច្ចការពេញមួយថ្ងៃមកខ្ញុំនិងមិត្តរួមការងារម្នាក់ទៀតពួកយើងសម្រាប់ជាមួយគ្នានិងធ្វើការជជែកគ្នាពីការងារផងដែរនៅចុងម៉ោងយើងបានរៀបចំសម្ភារៈទាំងអស់ឲ្យមានសណ្ដាប់ធ្នាប់ឡើងវិញដើម្បីឲ្យមានភាពងាយស្រួលសម្រាប់បំពេញការងារក្នុងថ្ងៃស្អែកបន្តទៀតរីករាយទីវាភាបាលចលនាពិភពលោកយេ